10 people dead in floods in several provinces มนุษย์10เนี่ยบานสลับบัดบองชีวิตក្នុងចំនួនទឹកភ្លៀងក្នុងខេត្តមួយចំមួយចំនួនសួស្តីអ្នកសិក្សាទាំងអស់គ្នាជួបគ្នាម្ដងទៀតជាមួយការរៀនបកប្រែរបស់កសែតហើយថ្ងៃនេះយើងដកស្រង់អត្ថបទកសែត1តាក់ទងទៅនឹងរឿងថ្មីថ្មីរបស់យើងនឹងគឺប្រធានបទតាក់ទងទៅនឹងទឹកចំនួនយើងដឹងហើយទឹកចំនួនជន់លិចខេត្តមួយចំនួនធំជាពិសេសដូចបាត់ដំបងឬអីមួយចំនួនគឺមានការរងកណផលខូចខាតនឹងច្រើនមែនទែនហើយក្រៅពីបាត់ដំបងមានពោធិ៍សាត់មានបទីមានជ័យមានអីដូចមានស្ទឹងត្រែងបន្ថែមទៀតអញ្ចឹងក្នុងអត្ថបទនេះគឺខ្ញុំដកស្រង់ពីកាសែត The Khmer Times ដែលមានចំណងជើងនោះគឺ10 people dead in flash in several provinces មនុស្ស10នាក់ឬក៏10នាក់បានស្លាប់បាត់បង់ជីវិតនៅក្នុងទឹកចំនួនក្នុងចំនួនទឹកភ្លៀងក្នុងខេត្តមួយចំនួនអញ្ចឹងម្ដងទៀតយើងដឹងថា10 people dead ជាគុណនាមមានថាគេសេកន្លែងនេះគេសេតម្រងបែបកាត់អញ្ចឹងវាជា dead បានស្លាប់អញ្ចឹងយើងប្រែមកមនុស្ស10នាក់បានស្លាប់ឬក៏ស្លាប់ក៏បានដែរ flash ប្រែថាចំនួនទឹកភ្លៀងចំនួនទឹកភ្លៀង several យើងដឹងហើយមួយចំនួន province ខេត្តពាក្យនឹងអានថា province កុំអាន province មិន province ទេ province អញ្ចឹងតើអត្ថបទរបស់យើងខាងក្រោមនៅមើលរូបភាពតោះយើងទៅអានទាំងអស់គ្នា flash continue to batter Mariupol provinces across the country especially in Posad Battambang provinces killing 10 people and damaging thousands of hectares of rice fields flash flood yeah ចំនួនទឹកភ្លៀងចំនួនទឹកភ្លៀងមានចំនួនហ្នឹងទឹកចំនួនដែលបកកឡើងនៅទឹកភ្លៀង flash floods continue នឹងបន្តបន្ត better នឹងមានថាវាប្រហារសំពាក to hit បើ hit ហ្នឹងកន្លែងនេះយើងអាចប្រែថាវាប្រហារបានវាប្រហារ multiple មានថា a lot ឬក៏ many ច្រើនហ្នឹង provinces មានខេត្តជាច្រើនបានរីវាហាខេត្តជាច្រើននៅក្នុងប្រទេសកម្ពុជា across the country ឬក៏ទូទាំងប្រទេសកម្ពុជាយើងអាចប្រែទូទាំងប្រទេសកម្ពុជា especially មានជាពិសេសខេត្តពោធិ៍សាត់និងបាត់ដំដំបង killing បានសម្លាប់មនុស្សចំនួន10នាក់ yeah killing មានថាស្អីគេសម្លាប់មនុស្សហ្នឹងសម្លាប់មនុស្សគឺទឹកចំនួននេះទឹកចំនួនដែលជន់លិចខេតប្រមាណនេះគឺបានសម្លាប់មនុស្សចំនួន10នាក់ yeah killing 10 people and damaging មានថាបង្កការខូចខាតឬក៏បំផ្លិចបំផ្លាញក៏បានដែរពាក្យ damage ទៅជា damaging thousands of hectares thousands ប្រែថារាប់ពាន់ thousand ប្រែថារាប់ពាន់hectares ប្រែថា hectare គេសេអក្សរកណាគ្នាអត់មានសេអក្សរចទេ hectare គឺប្រែ hectare អញ្ចឹងម្ដងទៀតទឹកចំនួនទឹកភ្លៀងនៅបន្តឬក៏នៅតែបន្តវាប្រហាខេតជាច្រើនទូទាំងប្រទេសកម្ពុជាជាពិសេសខេតពោធិ៍សាត់និងបាត់ដំបងបានសម្លាប់មនុស្សចំនួន10នាក់និងបង្កការខូចខាតដល់ស្រែរាប់ពាន់ហិកតាឬក៏អ្នកគ្នាពាក្យ rice fields គឺវាលស្រែតែម្ដងណាវាលស្រែកន្លែងនេះអ្នកគ្នាមិនបាច់ថាដាក់ស្រែក៏បានដែរគេបញ្ជាក់ថា hectares or មានថាស្រូវរាប់ហិកតាប៉ុន្តែពាក្យ rice fields គឺមានថាជន់លិចវាលស្រែហ្នឹងណាប៉ុន្តែការប្រែថាន័យថាខូចខាតដល់ស្រែរាប់ពាន់ហិកតាអញ្ចឹងក៏បានឬក៏នេះអាចប្រែថាខូចខាតដល់ស្រូវរាប់ពាន់ហិកតាក៏បានដែរតាតើវារឹងស៊ីដូចគ្នាក្រណពាក rice field មួយម៉ាត់ប្រែថាវាលស្រែមានថាស្រែដែលយើងដាំស្រូវគេហៅ rice field អញ្ចឹងខ្ញុំសូមប្រែថាស្រែឬក៏ខ្ញុំអាចប្រែថាខូចខាតដល់ស្រូវក៏បានដែររាប់ពាន់ហិកតាជាងក៏មិនខុសដែរអញ្ច
chứ phần nữa dương to tôi ăn bọt sentence the second sentence ta bắt đầu tiết at least 10 people died due to flooding from October 1st to 11th in several provinces officials said គេថាយ៉ាងហោចណាស់មនុស្ស10នាក់បានស្លាប់ yeah that died បានស្លាប់ due to ឬក៏ due to ក៏បានដោយសារតែប្រែថាដោយសារតែ flooding flooding គឺទឹកជំនន់គិតចាប់ពីណាចាប់ពីថ្ងៃទី1ដល់ទី10 11 11ដល់11 October ខែតុលា in several provinces ក្នុងខេត្តមួយចំចំនួននេះបើយោងតាមការដឹងពីមន្ត្រីពាក់ព័ន្ធ officials said មន្ត្រីនេះពាក្យ official ប្រែថាមន្ត្រីប៉ុន្តែខ្ញុំថែមថាពាក្យព័ន្ធចុះដើម្បីឲ្យស្រួលបើអ្នកនេះប្រែថានេះបើយោងតាមការដឹងពីមន្ត្រីអ្នកនេះពិបាកយល់ណាស់ឬក៏បើអ្នកយល់ច្បាស់ទៀតអ្នកនេះអាចប្រែថានេះបើយោងតាមមន្ត្រីក្រសួងធនធានទឹកអូខេហើយដែរខ្ញុំហ៊ានថាមន្ត្រីក្រសួងធនធានទឹកព្រោះតេតោទៅទឹកជន់ទឹកអីនោះគឺធនធានទឹកក្រសួងធនធានទឹកមានទំនួលខុសត្រូវការរៀបចំការដឹងឮឬក៏មន្ត្រីពាក់ព័ន្ធនឹងចុះត្រួតពិនិត្យច្រើនអញ្ចឹងខ្ញុំអាចថាមន្ត្រីពាក់ព័ន្ធឬក៏មន្ត្រីធនធានទឹកក្រសួងធនធានទឹកអញ្ចឹងក៏បានឬក៏ធនធានទឹកនឹងអតនិយមក៏វាអត់ខុសដែរអញ្ចឹងម្ដងទៀតមនុស្សយ៉ាងហោចណាស់10នាក់បានស្លាប់ដោយសារតែដោយសារទឹកចំនួនគិតចាប់តាំងពីគិតចាប់ពីថ្ងៃទី1ដល់11ដុល្លារនៅក្នុងខែមួយចំនួននេះវាយោងតាមការដឹងពីមន្ត្រីពាក់ព័ន្ធឬក៏នេះយោងតាមការដឹងពីក្រសួងមន្ត្រីក្រសួងធនធានទឹកអ្នកគ្នាអាចប្រែបានមួយរបៀបទៀតអ្នកគ្នាអាចប្រែនេះមុនប្រែកតុយនេះមុនក៏បានកាប៉ិននេះគេលើសេ style ជា noun clauseកាប៉ិនបើទៅ say វាត្រឹមត្រូវពេញគឺ officialsay that at least អញ្ចឹងណាជាងយ៉ាងប្រែតាមនឹងក៏បានដែរយើងប្រែថាមន្ត្រីក្រសួងធនធានទឹកបានឲ្យដឹងថាមនុស្សយ៉ាងហោចណាស់10នាក់បានស្លាប់អញ្ចឹងក៏បានដែរមានថាយើងប្រែនេះមុនយើងប្រែពីមន្ត្រីមុនបានប្រែនេះក្រោយក៏បានឬក៏ប្រែដូចខ្ញុំអញ្ចឹងក៏អត់អីដែរតទៀត3025 hectares of crops right paddies have been inundated and more than 2,000 families have been affected by flooding officials said គេថាស្រូវនិងដំណាំ crop និងដំណាំស្រូវនិងដំណាំពី 3,025 ហិកតា paddy rice Rice paddies, rice paddy នឹងប្រែចំគឺស្រូវ Rice paddy មានស្រូវ Have been inundated ទៅបានជន់លិចពាក្យ inundated ប្រែថាជន់លិចត្រូវបានជន់លិចហើយនឹងមនុស្សជាង2000គ្រួសារ Yeah មនុស្ស more than មនុស្សជាង2000គ្រួសារត្រូវរងផលប៉ះពាល់ដោយសារទឹកជំនន់នេះបើយោងតាមមន្ត្រីបានឲ្យដឹងបន្ថែមខ្ញុំប្រាប់ថាបន្ថែមអញ្ចឹងម្ដងទៀតស្រូវនឹងដំណាំ3025ហិកតាត្រូវបានជន់លិចនឹងមនុស្សជាង2000គ្រួសារត្រូវបានទទួលរងផលប៉ះពាល់ដោយសារទឹកជំនន់នេះបើយើងទៅតាមមន្ត្រីបានបញ្ជាក់ដឹងឬក៏ឲ្យដឹងបន្ថែមទឹកជំនន់នេះក៏បានដែរអ្នកនាងប៉ះពាល់ដោយសារទឹកជំនន់មួយនេះនេះក៏បានដែរមួយនេះក៏បានដែរឬក៏ទឹកជំនន់ក៏បានដែរខ្ញុំបន្តទៀតពោសាត Governor Mao Thunin this morning also banned people from traveling from the national road number 5 due to heavy flooding with police officers and local authorities helping to evacuate affected families to safer places គេថាអភិបាលខេត្តពោសាត់ពោសាត់កៅវ៉ណនមានថាអភិបាលខេត្តពោសាត់ this morning នេះព្រឹកនេះ ban មានថាហាមប្រាមហាមឃាត់ប្រជាជនមានឲ្យធ្វើដំណើរ travel មានឲ្យធ្វើចរាចរឬក៏មានឲ្យធ្វើដំណើរក៏បានដែរ
on នៅលើផ្លូវជាតិលេខ5 National Road Number 5 due to ដោយសារតែទឹកចំនួនជន់លិចខ្លាំងឬក៏ទឹកចំនួនលិចខ្លាំងជន់លិចខ្លាំងនគរបាលនិងអាជ្ញាធរកំពុងជំនឿយ៉ាa police officer មានប៉ូលីសឬក៏នគរបាលហ្នឹងហើយនឹងអាជ្ញាធរកំពុង evacuate ជំនឿគ្រួសារដែលទទួលរងផលប៉ុលទៅកាន់ទីទួលសុវត្ថិភាពឬក៏ទីកន្លែងសុវត្ថិភាពក៏បានដែរបើតែខ្ញុំដាក់ទីទួលវិញទៅនងជាងអញ្ចឹងម្ដងទៀតអភិបាលខេត្តពោធិ៍សាត់លោកម៉ៅធូនេនៅព្រឹកនេះបានធ្វើការហាមឃាត់ប្រជាជនមកធ្វើដំណើរផ្លូវជាតិលេខ5សារទឹកចំនួនលេខខ្លាំងជន់លេខខ្លាំងអឺនគរបាលនិងអាជ្ញាធរក៏កំពុងតែជួយក៏បានកំពុងតែជួយក៏បានណាក៏បានកំពុងជួយជំនួយគ្រួសារដែលរងផលប៉ះពាល់ទៅកាន់ទីទួលសុខភាពពាក្យវិស្កលនេះវិស្កលចង់និយាយថាអភិបាលខេត្តនិងអាជ្ញាធរនិងប៉ូលីសនិងអីហ្នឹងធ្វើការជួយគ្នាអញ្ចឹងខ្ញុំប្រែមកនគរបាលនិងអាជ្ញាធរខេត្តយ៉ាបានកំពុងជំនួយជួយជំនឿចាគេត្រួយមកតណាណោះប្រជាជនដែលគ្រួសារទាំងដែលរោគផលប៉ះពាល់ហ្នឹងទៅកាន់ទីកន្លែងសុវត្ថិភាពឬក៏ទីទួលសុវត្ថិភាពអូខេនៅខាងក្រុងមួយទៀតខ្ញុំស្មានអស់តើមិញរោឈប់ទៅតាតា The Ministry of Water Resources and Meteorology this morning said downpours will continue in the northern and in the northwestern and northern provinces along Dong Raek and Cardamom Mountains causing flooding. ក្រសួងធនធានទឹកនៅតុយម Yeah, Ministry of Water Resources and Meteorology មានក្រសួងធនធានទឹកតុយមនៅព្រឹកនេះបានប្រកាស Yeah.ប្រកាសថាទឹកភ្លៀងដនផសមានថាទឹកភ្លៀងនឹងបន្តធ្លាក់នៅក្នុងខេត្តភៀកពីយប់និងខេត្តភៀកខាងជើងខាងត្បូង sorry southern ខាងត្បូងអ្នកគ្នា south no ត្រូវតាខាងជើង northern ខាងជើងខ្ញុំឯងនឹងអត់ការទេប្រែខុសមកច្រើនហើយក្នុងខេត្តភៀកពីយប់និងខេត្តភៀកខាងជើងនេះ Northern Northwestern និង Northern Provinces ទៅតាមបណ្ដោយភ្នំភ្នំអីភ្នំក្រវ៉ាញនិងភ្នំដងដងរែកដែលនឹងបង្កឲ្យមានទឹកជំនន់អញ្ចឹងម្ដងទៀតក្រសួងធនទឹកនៅទុននិយមនេះព្រឹកនេះក៏បានប្រកាសថាទឹកភ្លៀងនឹងបន្តធ្លាក់ក្នុងខេត្តពីយប់និងខេត្តភៀកខាងជើងតាមបណ្ដោយភ្នំដងរែកនិងភ្នំក្រវ៉ាញដែលនេះសង្កាបឋមទៀតដែលនេះនឹងបកនឹងអាចបង្កមានទឹកទឹកចំនួនខ្ញុំថែមទៀតផងដែរអូខេចុចចប់ហើយអ្នកនេះយើងបានប៉ុណ្ណេះហើយអធិស្ឋានក្នុងការធ្លួយមាត់អីមួយចំនួនដែរពេលខ្លះមាត់វាទៅលឿនចឹងកាក់គិតអញ្ចឹងធ្វើឲ្យនិយាយទៅរៀងលឿនតិចអញ្ចឹងខ្ញុំស្គាល់តែនេះដែលទទួលបានចំណេះដឹងថ្មីបឋមហើយខ្ញុំនឹងកូពីទាំងអស់នេះដាក់ក្នុង description អ្នកនេះអាចតរោទាំងខ្មែរទាំងអង់គ្លេសក្នុង description ចុះហើយអរគុណសម្រាប់ការចែករំលែកអរគុណសម្រាប់ការតាមដានអរគុណសម្រាប់ការណែនាំទៅកាន់អ្នកផ្សេងនៅចំពោះការចំណេះដឹងភាសាអង់គ្លេសហើយនឹងអរគុណសម្រាប់ការគ្រប់គ្រងកន្លងមកជួបគ្នានៅវីដេអូ clip បន្ទាប់ជាមួយនឹង Kimmy Du ហើយយើងនឹងជាបង្កើតវីដេអូថ្មីថ្មីហើយខ្ញុំមានកម្រងថ្មីថ្មីបន្ថែមទៀតតែឥឡូវនៅរវល់ច្រើនអញ្ចឹងខ្ញុំអត់ទាន់អាចដក clear តើធ្វើអីបានអញ្ចឹងអាទិត្យខ្លះបានអត្តបទប្រែកសែតប្រែអីខ្លះពីខ្លះអត់អញ្ចឹងអរគុណជួបគ្នានៅវីដេអូ clip បន្ទាប់ទៀតអរគុណច្រើន